នៅក្នុងការរើសអ្នកប្រម៉ូទលេខ Q ខ្ញុំធ្វើវីដេអូរឿងធ្វើឡើងចូលចិត្តមួយខែហើយប៉ុន្តែអ្នកអស់ឃើញអត់ស្ងាត់ខ្ញុំមិនដែលធ្វើវីដេអូរើសកូនក្រុមទៀតទេប៉ុន្តែវីដេអូដែលខ្ញុំផុសចាស់ចាស់ហ្នឹងនៅតែមានអ្នកចូល comment share like រហូតហើយ chat មករហូតចង់ប្រម៉ូទលេខ Q ដែលសុំធ្វើកូនក្រុមដែរហើយខ្ញុំដឹងឆ្លើយថាម៉េចដឹងតបថាម៉េចទេនេះបើកូនក្រុមខ្ញុំវាគ្រប់ហើយខ្ញុំអត់ដឹងថាខ្ញុំគួរយកទៀតអត់ទេនេះមានអ្នក chat មកច្រើនប៉ុន្តែខ្ញុំបញ្ជាក់អ្នកនរគ្នាបើសិនជាចង់ធ្វើការមួយក្រុមហ៊ុន Justin Miracle ឬក៏ស្រឡាញ់ផលិតផលមួយនេះណាទោះខ្ញុំអត់ទាន់រើសអ្នកនរគ្នាធ្វើជាកូនក្រុមក៏ដោយអ្នកនរគ្នាមានលេស្រាប់ហើយថតវីដេអូទៅធ្វើទៅផុសនៅក្នុង TikTok ហើយ mention account របស់ក្រុមហ៊ុន Justin Miracle សិនទៅហើយបើសិនជាវីដេអូដែលអ្នកនរគ្នាធ្វើនឹងធ្វើទៅបានល្អហើយច្បាស់ច្បាស់បកកែ review អីចឹងណាអ្នកនរគ្នានឹងទទួលបានឱកាសក្លាយទៅជាអ្នក promote ដែរគាត់ថាឥឡូវនេះខ្ញុំអត់ទាន់រើសអ្នក promote ទេតែប៉ុណ្ណឹងតែបើស្រឡាញ់មែនណាធ្វើវីដេអូទៅផុសតាម TikTok ហើយ mention ក្រុមហ៊ុន Justin Miracle អ្នកនរគ្នា។